អ្នកដែលតាំងខារ៉ាបៅស្អាតចំនួន5នាក់នឹងទទួលបាននៅទឹកប្រាក់ចំនួន1លានរៀលភ្លាមៗនៅពេលដែលក្រុមការងារចុះទៅដល់កន្លែងលក់ខារ៉ាបៅជួយកែប្រែជីវិតរបស់លោកអ្នកឲ្យខ្លះជាមហាសេដ្ឋីភ្លាមៗខារ៉ាបៅអ្នកតស៊ូដល់អស់ចាចាក៏ទៅដល់មីស្ទីនមីយូទីសបមីស្ទីនធ្វើការសំអាងល្អលំដាប់ថ្នាក់លេខ1របស់ប្រទេសថៃដែលទទួលស្គាល់នៅក្រសួងសុខាភិបាលធានាថាសម្រាប់លោកអ្នកប៉ិចិស្រស់ស្អាតក្រៅពីបានប្រ
Cherm đôi ta tay. Xong chơi mà. Bye.
នេះគឺជាបាត់នរក់18ជាន់ភញ្ញាជូនទៅដល់បងប្រុសបងស្រីយុវវ័យទាំងអស់គ្នាយើងប្រឹងប្រែងរៀនយើងកុំធ្វើអំពើដែលមិនល្អអរគុណកូនមានម្ដាយអើយអូយហាត់នេះអូនមកទៀតប្រែងថយបានតបតាបាទអរគុណអូន កូនលោកឪពុកមកទៀតអូនេះកូនចាំងកូនចកជាងមាសនៅមុខផ្ទះខ្ញុំនេះអូអាចកតូចអរគុណច្រើនអូអូឡើងដល់ទេកូនហើយចុះទៅអរគុណមេអរគុណសុខសប្បាយ ជូនពរឆាប់ធំឆ្លាតរៀនបូកែធំឡើងប្រឹងប្រែងរកស៊ី